មិនសរសើមិនបានសត្រីខ្មែរឆ្នាំណាក្រុមហ៊ុនគ្រឿងសម្អាងដោះធំឈានមកគេលំដាប់ពិភពលោក Revlon ជ្រើសរើសកម្ពុជាជាទីតាំងសម្រាប់ធ្វើមហាសន្និបាតបូកសរុបសមិទ្ធផលនិងកម្ពងយុទ្ធសាស្ត្រឆ្នាំបន្តប្រចាំជាតិមេត្រីប្រតិការដ៏អស្ចារ្យដែលក្រុមហ៊ុនគ្រឿងសម្អាង Revlon ដែលជាគ្រឿងសម្អាងឈានមកគេលំដាប់ពិភពលោក បានជ្រើសរើសកម្ពុជាជាទីតាំងសម្រាប់ធ្វើមហាសន្និបាតបូកសរុបសមិទ្ធផលនិងគម្រោងយុទ្ធសាសន៍2024-2026នេះគឺជាយុទ្ធសាសន៍ដ៏អស្ចារ្យដំងបំផុតដែលបង្កើតឡើងក្រោយការរីត្បាតនៃជំងឺកូវីដ -19 ដំណើរការរយៈពេល2ថ្ងៃគឺថ្ងៃទី29ដល់30ខែមករាឆ្នាំ2024ម្ចាស់សហក្រិនដាលជាដៃគូពាណិជ្ជកម្មមុខប្រច្រានប្រទេសដូចជាកម្ពុជាហុងកុងសិង្ហបុរីថៃឡង់ភូមា វ bon ៀតណាមត្រូវបានអញ្ជើញចូលរួមឲ្យកម្ពុជាបានធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំព្រឹត្តិការណ៍ដ៏អស្ចារ្យនេះនេះពិតជាមោទកភាពនឹងជោគជ័យដ៏ធំធេងរបស់ម្ចាស់សិទ្ធចែកចែកផ្នែកមកគ្រឿងសម្អាងម៉ាក Revlon នៅកម្ពុជាក្រោមការដឹកនាំដោយលោកចន្ទទៀវច័ន្ទភិរីដែលជាសហក្រិនសត្រីផ្នែកម៉ែអ្នកដែលមានប័ណ្ណពិសោធន៍ជាង២ទសវត្សក្នុងផ្នែកគ្រប់គ្រង activities គ្រឿងសម្អាងនៅកម្ពុជាការផ្ដោតសំខាន់នៃសន្និបាតថ្នាក់អន្តរជាតិនេះគឺដើម្បីផ្សព្វផ្សាយពីនវានវត្ត នឹងវិវត្តនភាពទីផ្សារគ្រឿងសំអាងជាសកលនិងចាក់ខុសវិស័យក្នុងតំបន់ផងដែរលើបេនេះក៏មានគ្រូបង្រឹកប្រចាំតំបន់បានផ្ដាល់នៅវគ្គបណ្ដុះបណ្ដាលលើប្រធានប័ត្រជាច្រើនរួមមានចំណេះដឹងថ្មីថ្មីលើបច្ចេកទេសចុងក្រោយបងអស់ដែលជាចំណិចឈានមុខគេក្នុងវិស័យគ្រឿងសំអាងនិងសម្រខព្រមទាំងនវានុវត្តនៃផលិតផលសម្រាប់តុបតែងមុខភ្នែកក្រែមបបោមាត់និងផ្កាសក់ថ្មីដែលទាំងអស់ត្រូវបានរចនាឡើងដើម្បីឆ្លើយតបទៅនឹងរសនិយម ប្រព័ន្ធតាមដំរូវការរបស់មនុស្សចំនួនថ្មី ZenC នៅក្នុងឱកាសដ៏វិសេសវិសាលនេះដែលលោកជំទាវច័ន្ទភារីដែលជាម្ចាស់សិទ្ធិចាយចាយគ្រឿងសម្អាង Revlon នៅកម្ពុជាក៏បានធ្វើការចែករំលែកលើចំណេះដឹងផ្នែកអភិវឌ្ឍអាជីវកម្មវិធីបងការប្រកចម្ដុលតាមរយៈការសិក្ខាសាលាធរក្នុងការប្រកបអាជីវកម្មជាមួយនឹងការថែទានលើគុណភាពសវត្ថិភាពសេវាកម្មល្អដំឡៃសំរុំរួមទាំងការណែនាំដោយភាពត្រឹមត្រូវនៅអត្ថប្រយោជន៍ រួមទាំងរបៀបប្រោរប្រាសដើម្បីផ្តល់នូវប្រសិទ្ធភាពខ្ពស់ចំណេញទាំងថវិកានិងមានផលប៉ះពាល់ទៅថ្ងៃអនាគតដល់អតិថិជនគ្រប់គ្រប់រូបចំនួនសហគ្រិនស្រ្តីដែលជាដៃគូអាជីវកម្មរបស់គ្រឿងសម្អាង Revlon រួមទាំងអ្នកឯកទេសប្រឹក្សាសម្រាប់ BA របស់ Revlon ប្រចាំកម្ពុជាដែលមានចំនួនសរុបដល់ទៅ100នាក់ត្រូវបានអញ្ជើញឲ្យចូលរួមក្នុងវគ្គសិក្សាពិសេសនេះផងដែរវគ្គបណ្តុះបណ្តាលក៏ត្រូវបានបញ្ចូលទៅក្នុងជំនាញប្រោរប្រជាវិជ្ជា Digital នៅក្នុងការបង្កើតនូវមេតិការឆ្នៃប្រឌិតឬការប្រោរប្រាសផលិតផលដោយបង្កើតស្តាយផាត់មុខបែប CNC ដោយដំរូវឲ្យមានការប្រគួតប្រជែងផាត់មុខនិងបង្កើតជាវីដេអូចូលរួមប្រគួតជ្រើសរើសវីដេអូដែលមាន្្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 ្ បានរៀបចំពិធីជប់លៀងដើម្បីជាការលើកទឹកចិត្តនិងជាការថ្លែងអំណរគុណដល់បុគ្គលិកក្រុមហ៊ុន Newling ដែលជាមជ្ឈមណ្ឌលចាយចាយនៅកម្ពុជាទាំងអស់នឹងមានការជូននូវមេដាយនិងបានសរសើរយ៉ាងច րան សន្ទឹកសន្ធាប់សូមបញ្ជាក់ថាបុគ្គលិកទាំងអស់មានចិត្តស្ប័យរីករាយនិងបដិញ្ញាបញ្ការសមត្ថភាពថ្មីៗឲ្យបានខ្ពស់ជាងឆ្នាំមុន